បាទគ្រប់ហើយនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអតិថិជនរបស់ A-Scan ខេត្តកម្ពុជាជាទីគ្រប់ហើយថ្ងៃនេះចូលថ្មីមួយគ្រឿងទៀតហើយជាមួយនឹង Rexton Sport ប៉ុង2បាទជា model រថយន្តដែលកំពុងតែផ្ទុះការចាប់អារម្មណ៍នៅស្រុកខ្មែរណាហើយពណ៌ខ្មៅរលើបលងតែម្ដងបងប្អូនណាខ្មៅឈ្នះអស់មានសត្រូវបាទខ្ចីញញបងប្អូនណាទឹកថ្នាំស្អាតខ្លាំងមែនតើហើយសម្រាប់រថយន្តនេះផងដែរតម្លៃតែ20000ស្ដើងទេបងប្អូនអាចធ្វើការបង់រំលោះបានដូចគ្នាដែរសម្រាប់បងប្អូនដែលតាមបណ្ដាខេត្តអាចបង់រំលោះបានដែរហើយស្អាតខ្លាំងមែនទែនបងប្អូនដែលស្រឡាញ់ខ្មៅត្រូវណាបងប្អូនដែលសួររកខ្មៅលើកមុនអញ្ជើញតាក់ទងមកបានណាឥឡូវចូលស្តុកឡើងក្រោយហើយបាទសោះស្អាតណាស់ជាមួយនឹងរថយន្តមួយគ្រឿងនេះស្ពោះផ្នែកនៃខាងក្នុងរបស់វាវាជាប្រភេទឡានលក្ខណៈ option ដែរបាទមានជាមួយនឹងកៅអីចុចអូតូបាទទាំងសងខាងហើយរួមជាមួយនឹង option ចុះចំណតហើយនឹងកាមេរ៉ាក្រោយបាទ smart case ហើយជាពិសេសនោះវាទទួលបាននៅប៉ុង2ទៀតបងប្អូនណាបាទក្នុងតម្លៃ20000ស្ដើងកម្រមានប្រភេទប៉ុង2បងប្អូនប៉ុង2វារៀងថ្លៃជាងជាធម្មតាណាបាទស្អាតណាស់បងប្អូនរថយន្តនេះគឺស្អាតខ្លាំងមែនតើហើយចំពោះការប្រើប្រាស់គីឡូហ្នឹងក៏តិចដែរនេះគឺជាការតេស្តជាមួយនឹងប៉ុងបាទយើងតេស្តជាមួយនឹង 4WD ជាមួយនឹងលេខរត់ល្បឿនហើយនឹងរត់កម្លាំងជាមួយនឹងប៉ុង2គឺវានៅដំណើរការធម្មតាទេនេះគឺ menu នៅលើបាទដៃចកោតបាទគឺជាការតេស្តជាមួយនឹងកាមេរ៉ាក្រោយច្បាស់ល្អបងប្អូនប្រភេទ model នេះសំបីតែខ្ញុំអ្នកប្រើប្រាស់ខ្ញុំអ្នកលក់ផ្ទាល់ក៏ខ្ញុំប្រើជាមួយនឹង model នឹងដូចគ្នាដែរប្រភេទ Samyang Rexton Sport ហើយនិង Musu Grand វា option ខុសគ្នាបងប្អូនយើងតែងតែឆ្ងល់ហើយតែងតែសួរថារូបរាងវាដូចគ្នាមិនបានតម្លៃវាខុសគ្នាច្រើនម៉េះបាទមួយតម្លៃ26000 36000សម្រាប់ model ឆ្នាំផលិត2022 23បាទ22ដល់23ដល់ហ្នឹងខ្ញុំចង់ខ្ញុំអត់ច្បាស់បងប្អូនណា Rexton Sport តម្លៃរហូតដល់40000អញ្ចឹងវាខុសគ្នារហូតដល់4000ហើយរៀងរូវវាដូចគ្នាទាំងអស់បាទអញ្ចឹងអ្វីដែលចង់បញ្ជាក់នោះវាខុសជាមួយនឹង option មួយចំនួនដែរប្រភេទ Muso គឺអត់មានកៅអីចុចទេហើយនិយាយទៅ option របស់វាធម្មតាហ្មងបើស្ទះអញ្ចឹងរថយន្តនេះគឺ design មួយលក្ខណៈបែបដឹកទំនិញយកតែម្ដងបាទដឹកទំនិញហ្នឹងដឹកមនុស្សផងបាទសម្រាប់ Rexton Sport គេ design មកសម្រាប់ការជិះជាលក្ខណៈគ្រួសារផងហើយដឹកទំនិញផងអញ្ចឹងវាមានលក្ខណៈបែប comfort បាទឥឡូវបងប្អូនអរគ្នាមើលផ្នែកខាងក្រោយរបស់វាបាទហើយសម្រាប់ការអីវ៉ាន់នៅខាងក្រោយនេះយើងសម្រាប់ដឹកអីវ៉ាន់ដែលធ្ងន់ធ្ងរក៏បាទលើកអង្គចង់កើឡើងកុំឲ្យឆ្កូតជាមួយនឹងផ្នែកខាងក្រោយយើងទាញមកបានបងប្អូនទាញវាចេញមកក្រៅមកក្រោយមកបាទហើយលើកលើកអីវ៉ាន់នឹងដាក់លើហ្នឹងទៅយើងរុញចូលតែម្ដងអញ្ចឹងវាផ្ដល់ភាពងាយស្រួលដែរអត់ឲ្យយើងពិបាកររុញវាទៅក្រោយកប់ហើយវាឆ្កូតជាមួយនឹងជ័រផ្នែកខាងក្រោយរបស់យើងនេះវាមើលទៅអាក្រក់មើលអញ្ចឹងបងប្អូនណាបាទបាទយើងត្រូវការរុញទៅវិញយើងរុញទៅវិញបានធម្មតាហើយសិនបងប្អូនទាំងអស់គ្នាតែត្រូវការអាហ្នឹងទេអាចដោះឲ្យ admin បានអញ្ចឹងបាទទទួលយកតែអត់គិតថ្លៃអរគុណច្រើនបងប្អូននិយាយលេងណាបាទទឹកថ្នាំស្អាតមែនតើជាដំបូងដែលខ្ញុំឃើញរថយន្តនេះខ្ញុំសរសើរទៅលើតាមឡើងចាំងលើប្រឡងតែម្ដងបាទពណ៌ខ្មៅហើយប្រភេទឡានហ្នឹងគឺពណ៌ខ្មៅហ្នឹងហើយស៊ីទឹកថ្នាំបងប្អូនទឹកថ្នាំវាមើលទៅស៊ីជាមួយនឹងការស៊ីជាមួយភ្នែកបងប្អូនណាស្រស់ស្អាតខ្លាំងមែនតើតែម្ដងបាទបងប្អូនទាំងអស់គ្នាដែលចង់បានកុំភ្លេចធ្វើការ inbox មកខាង page ឬក៏ទំនាក់ទំនងមកតាមលេខទូរស័ព្ទបាទយើងធ្វើការ order ក៏ដូចជាកំងជូនបងប្អូនទាំងអស់គ្នាតែម្ដងហើយកុំភ្លេចទៅការចុច like share ឲ្យ admin ផងដើម្បីផ្ដល់ជាកម្លាំងចិត្តក្នុងការធ្វើវីដេអូក្រោយៗទៀតជូនបងប្អូនទាំងអស់គ្នាមើលបាទ